ទៅមួយឆ្នាំសិនទើបដឹងច្បាស់ប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ទៅហើយក្តីតែជាតារាចម្រៀងល្បីម្នាក់នោះបានព្យាយាមនិយាយឬដងផ្លែផ្កាម្ដងហើយម្ដងទៀតទៅថៅកែថោនហើយរូបគេបានចាត់ទុកខ្លួនឯងប្រៀបដូចជាសត្វឆ្កែមួយក្បាលទៅវិញដែលភាសានេះមិនសមប្រើចំពោះតារានោះឡើយទោះជាយ៉ាងណាចំនួនរវាងខេមនិងថោនបានបញ្ចប់ទៅហើយដោយគ្មានភាគីណាប្រឈមជប់គុកដោយអ្នកនាងធីសវណ្ណថាបារម្ភនោះឡើយប
thamai thamai tiet nang ban vol mechua promasa chit thamai khana pel ni akon som chimrip lia.